ស្វាគមន៍មកកាន់ Channel ខ្មែរ New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមលោកអង្គាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាបាទខ្ញុំបាទមានព័ត៌មានថ្មីមួយទៀតហើយសម្រាប់ចែកជូនពុកម៉ែបងប្អូនដែលព័ត៌មាននោះគឺតកតងទៅនឹងលៀនចាន់ឡាចំណាយលុយចាក់ច្រមុះថែមលើកសម្រស់របស់នាងឲ្យកាន់តែស្អាតប្លែកមួយកម្រិតថែមទៀតបាទជឹងយើងមកតាមដានអំពីរឿងរ៉ាវក៏ដូចជាមុខមាត់ថ្មីបន្ទាប់ពីកែបាទសម្រស់របស់លៀងចាន់ឡាទាំងអស់គ្នាថាតើឥឡូវនេះនាងមានរូបសម្រស់ប្លែកយ៉ាងណាបាទអូខ្ជូតម្ល៉េះទេលៀងចាន់ឡាបងប្អូនច្បាស់ជាបានស្គាល់រួចមកហើយបន្ទាប់ពីនាងត្រូវបានអ្នកចិត្តធម៌មួយរូបបានធ្វើការកែប្រែមុខមាត់របស់នាងឲ្យស្អាតប្លែកដូចមនុស្សថ្មីអញ្ចឹងប៉ុន្តែបន្ទាប់ពីចាន់ឡាបានធ្លាប់និយាយពាក្យសម្ដីមិនសមរម្យមួយចំនួនទៅអ្នកគ្រប់គ្រងរបស់នាងម្នាក់ទើបធ្វើឲ្យមហាជនមួយចំនួនមានការរើសអើងទៅលើរូបនាងបើយ៉ាងណាមិញបន្ទាប់ពីកែមុខមាត់បានយ៉ាងស្អាតបាតហើយគេសង្កេតឃើញថាចាន់ឡាហាក់បីដូចជាមានហាងឆេងក្រាន់បើដែរនៅក្នុងវិស័យសិល្បៈបន្ទាប់ពីនោះមកស្រាប់តែស្ងាត់ទៅវិញជាច្រើនខែបន្ទាប់ពីប្រឡងកម្មវិធី X Factor Cambodia រួចមកប៉ុន្តែមួយរយៈចុងក្រោយនេះចាន់ឡាហាក់បីដូចជាមានសន្ទុះឡើងវិញនិងមកជាមួយនឹងសម្រស់ស្អាតប្លែកច្រមុះស្រួចចង្ការវីជាងមុនរីឯការតែងខ្លួនក៏ប្លែកមើលសឹងតែមិនស្គាល់ពោលគឺប្រែសឹងតែ180ដឺក្រេទៅហើយក៏ប៉ុន្តែមុខមាត់កែស្អាតមិនទាន់បានប៉ុន្មានផងពេលនេះតារាស្រីរូបនេះបានចាក់ច្រមុះបន្ថែមឲ្យមើលទៅឃើញកាន់តែស្រួចស្អាតជាងមុនទាំងនេះបើយោងតាមរូបភាពដែលនាងបានបង្ហោះក៏ដូចជាពាក្យសម្ដីដែលនាងបានរៀបរាប់ប្រាប់แฟนៗបើមិនត្រឹមតែប៉ុណ្ណោះទេបន្ទាប់ពីបានឃើញដូច្នេះហើយមហាជនជាច្រើនបានកើតមានអារម្មណ៍ភ្ញាក់ផ្អើលជាខ្លាំងដែលនាងហ៊ានកែបន្ថែមឲ្យមើលទៅកាន់តែស្អាតទោះបីជាចំណាយលុយច្រើនយ៉ាងណាក្តីមហាជនក៏បានសរសើរនាងមិនដាច់ពីមាត់ថានាងពិតជាមានរូបសម្រស់កាន់តែស្អាតឡើងទៅពីមួយថ្ងៃទៅមួយថ្ងៃពិតជាមិនគួរឲ្យជឿសោះបាននេះគឺជាមុខមាត់ថ្មីរបស់បាសប៉ូនស្រីលៀងចាន់ឡាដែលជាអតីតបាក់បក្កភាព X Factor Cambodia ហើយបាត់មុខបាសប្អូនស្រីមួយរយៈពេលនេះត្រឡប់មកវិញជាមួយនឹងការកែច្រមុះហើយនឹងមុខមាត់ដ៏គួរឲ្យស្រស់ស្អាតផងដែរពិតជាមិនធម្មតាមែនបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទសុខពិសីថែរៀងឲ្យស្វែលស្អាតបែបនេះមិនមែនដើម្បីរៀបការបាទចឹងយើងមកតាមដានទាំងអស់គ្នាសុខពិសីកាន់តែមានរាងតូចច្រឡឹងស្វែលស្អាតគួរឲ្យខ្នក់ខ្នាញ់នៅរយៈពេលចុងក្រោយនេះដែលគ្រប់គ្នាសុទ្ធតែសន្និដ្ឋានថាការប្រឹងថែរៀងរបស់សុខពិសីនៅពេលនេះដែលសារតែនាងត្រៀមខ្លួនចូលរងការជាមួយលោកឡាយសុខចម្រើនដែលជាថៅកែផលិតកម្មសាន់ដេទោះជាយ៉ាងណាការទន្ទឹងរងចាំមើលពិសីក្រុងឈុតកូនក្រមុំមែនតែននោះគឺចាំបាត់ចាំបាត់តែម្ដងរហូតដល់ដើមឆ្នាំ2020នេះនៅតែគ្មានដំណឹងពិសីក្រាបផ្ទឹមដដែលទើបធ្វើឲ្យអ្នកគ្រប់គ្រងទាំងឡាយខកចិត្ត
ក្នុងការទន្ទឹងរង់ចាំថ្ងៃពិសេសរបស់នាងសុកពិសីធ្លាប់ប្រាប់អ្នកសារព័ត៌មានថានាងហាត់ប្រាណជាប្រចាំហើយជ្រើសយកកីឡាយូហ្គាដែលមើលតាម YouTube ទើបធ្វើឲ្យរាងរបស់នាងប្រែប្រួលដូចពេលនេះនាងថាគ្មានកម្រងរៀបការឆាប់ឆាប់នេះទេព្រោះគោលដៅរបស់នាងត្រូវការពង្រឹងអាជីពចម្រៀងថែមទៀតពិសីបានបន្ថែមថារឿងរៀបការនោះនៅអាចប្រើពេលច្រើនឆ្នាំតទៅទៀតប៉ុន្តែនាងមិនបានប្រាប់ថាបរិសពិសេសក្នុងបេះដូងនាងជាអ្នកណាឡើយតារាចម្រៀង Sunday រូបនេះក៏បានឲ្យដឹងដែរថានាងឃើញគេរៀបការក៏រំភើបចំនួនគេដោយសារតែខ្លួនឯងមិនទាន់ដល់គូទើបមានតែពាក្យជូនពរឲ្យពួកគាត់មានសុភមង្គលជារៀងរហូតសពពិសីជាមុខសញ្ញានៃការតាមស្នេហ៍ពីសំណាក់ប្រុសប្រុសអ្នកមានទ្រព្យនិងមន្ត្រីធំធំទាំងឡាយដោយសារតែនាងត្រូវបានគេចាត់ទុកថាជារាជនីសម្រស់ដ៏ស្រស់ស្អាតម្នាក់នៅក្នុងសិល្បៈប៉ុន្តែជាង5ឆ្នាំនេះពិសីបានចំពប់ស្នេហ៍ជាមួយថៅកែផលិតកម្ម Sunday លោកឡាយសុកចម្រើនទើបធ្វើឲ្យប្រុសប្រុសមួយចំនួនលែងហ៊ានតាមសារសងស្នេហានាងទៀតបើទោះជាពិសីនិងលោកសុកចម្រើនមិនដាល់សារភាពស្នេហ៍ម្ដងណាក៏ដោយមហាជនយល់ថាសុកពិសីនឹងជ្រើសផ្លូវស្នេហ៍ជួនចិត្តប្រសើរជាងជួនឆ្ងាយដោយអបសកុនកញ្ញាជាមិនខានហើយមិនយូរទេស្រីស្អាតនឹងលែងព្យាយាមលាក់អនាគតស្វាមីតទៅទៀតហើយបាននេះគឺជារឿងមួយដែលតាក់ទងជាមួយនឹងបាសតារាចម្រៀងក៏ដូចជារាជនីសម្រស់នៅក្នុងសិល្បៈគឺកញ្ញាសុកពិសីដែលមួយរយៈពេលនេះគឺកញ្ញាហាក់ដូចជាស្រកគីឡូប្លែកដែលធ្វើឲ្យគ្រប់គ្នាសង្ស័យថាបាសកញ្ញាថែរៀងឲ្យស្វែលនិងស្អាតបែបនេះដើម្បីចូលរងការក៏ប៉ុន្តែកញ្ញាសុកពិសីបានបញ្ជាក់ថារឿងចូលរងការនោះគឺមិនទាន់អាចកំណត់បានទេអញ្ចឹងហើយយើងមានតែរង់ចាំតាមដានទាំងអស់គ្នាបើអញ្ចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបានជីជីបាក់កម្លាំងបើអញ្ចឹងយើងមកតាមដានទាំងអស់គ្នាជីជីបាក់កម្លាំងហើយនេះជាការខ្សឹបខ្សៀវរបស់តារាសិល្បៈរួមអាជីពដែលស្និទ្ធពិធីការនីរូបនេះនៅពេលដែលឃើញប្អូនស្រីពេជ្រសេរីរតរូបនេះបង្ហាញខ្លួននៅតាមកម្មវិធីទាំងឡាយការលើកឡើងបែបនេះដោយសារតែគេឃើញរាងកាយជីជីហាក់ចុះស្គមផ្លែជាងមុនគឺមើលទៅស្លេកស្លេកដូចជាគ្មានកម្លាំងកំហែងតាល់តែសោះភាពប្រែប្រួលរាងកាយរបស់ជីជីនៅពេលនេះក្រោយពីមានដំណឹងស្នេហ៍ដ៏រសើបថានាងបានចែកផ្លូវគ្នាជាមួយប្រុសក្មេងដែលជាកូនអ្នកមានទ្រព្យលោកជាហើយមកភ្ជាប់ស្នេហ៍ថ្មីជាមួយមន្ត្រីធំផ្កាយពីរម្នាក់ទោះជាយ៉ាងណាជីជីតែងតែច្រានចោលចំពោះដំណឹងទាំងនេះហើយនាងថាស្រកគីឡូដោយសារតែនាងតមអាហារពេលយប់ពិធីការនី CTN រូបនេះថែមទាំងទទួលស្គាល់ថាពិតជាមានគេវិភាគច្រើនទៅលើរាងកាយរបស់នាងនៅពេលដែលនាងស្រកគីឡូជ្រុលនៅសល់ត្រឹមតែ42គីឡូនេះមែនពិធីការនី CTN រូបនេះថែមទាំងទទួលស្គាល់ថាពិតជាមានគេវិភាគច្រើនទៅលើរាងកាយរបស់នាងនៅពេលដែលស្រកគីឡូជ្រុលនៅសល់ត្រឹមតែ42គីឡូក្រាមនេះជីជីថានាងមិនបារម្ភច្រើនចំពោះការធ្លាក់ខ្លួនចុះស្គមពី45គីឡូមកសល់នៅត្រឹមតែ42គីឡូនេះឡើយទោះជាអ្នកណានិយាយអីស្រែកតាមតែចិត្តគេទៅចុះ
ជីជីក្រោយចែកផ្លូវគ្នាជាមួយសង្សារកូនអ្នកមានមកស្រីស្រស់រូបនេះបាត់បង់ទាំងស្រុងនៅភាពផ្អែមល្ហែមស្នេហ៍ព្រោះនាងមិនដែលហ៊ានបណ្ដាលគូស្នេហ៍ថ្មីដែលគេល្បីថាជាលោកផ្កាយពីនោះឡើយយ៉ាងណាតាមព័ត៌មានថាក្រៅពីមន្ត្រីធំនោះក៏នៅមានលោកអុកញ៉ាម្នាក់ទៀតដែរដែលព្យាយាមត្រង់ស្នេហ៍ជីជីក្រោយពេលដែលនាងចែកផ្លូវគ្នាជាមួយសង្សារចាស់នេះប៉ុន្តែថៅកែលោកលីហារូបនេះធ្លាប់និយាយថាបើនាងមានអ្នកធំនិងអុកញ៉ាស្រឡាញ់មែនម្លេះមិនមែននៅធ្វើជាពិធីការនីទេគឺដេកចាយលុយបាត់ទៅហើយអ្វីត្បិតតែជីជីព្យាយាមលាក់លៀមគូស្នេហ៍ថ្មីមែនប៉ុន្តែនាងថាអាចនឹងរៀបការនៅ2ឆ្នាំខាងមុខនេះទៀតពលគឺនៅឆ្នាំ2021ប៉ុន្តែគេមិនដឹងថាអនាគតស្វាមីជីជីជាបរិះណាឡើយព្រោះទាំងមន្ត្រីធំផ្កាយ2និងលោកអុកញ៉ានោះចូលមកប្រជែងដណ្ដើមបេះដូងស្រីស្អាតរូបនេះក្នុងពេលតែមួយតែម្ដងប៉ុន្តែរឿងដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺនៅកំឡុងពេលដែលជីជីកំឡុងចុះខ្សោយព្រោះស្រក់គីឡូជ្រុលស្រាប់តែមានដំណឹងថានាងស្និទ្ធស្នាលគ្នាផ្លែជាមួយកញ្ញាបេប៊ីរហូតគេសង្ស័យថាពួកគេស្រឡាញ់ភេទដូចគ្នាថែមទៀតផងប៉ុន្តែទាំងជីជីនិងបេប៊ីធ្លាប់ប្រកែកញាញតែម្ដងចំពោះដំណឹងដ៏រសើបនេះជីជីជាមុខសញ្ញានៃការតាមស្នេហ៍ពីសំណាក់មន្ត្រីធំធំកន្លងមកដែលធ្លាប់លេចឮថាស្រីក្មេងរូបនេះគៀកកាយគ្នាជាមួយលោកកាយពីរនៅក្នុងកម្មវិធីសម្ពោធទូរទស្សន៍មួយធ្វើឲ្យសង្សារនាងឆេះដុំហើយចំណងស្នេហ៍ឈានដល់ការរង្គោះរង្គើប្រឆាតែម្ដងទោះជាយ៉ាងណាជីជីបានព្យាយាមកិច្ចមិនចង់ជួបស្នេហ៍ដូចបងរបស់នាងគឺកញ្ញាពេជ្រសេរីរតដែលមិនទាន់បានរៀបការផងប៉ុន្តែមានកូនពីរទៅហើយទាំងមិនដឹងថាប្តីនាងជាអ្នកណាឡើយជីជីថានាងចង់រៀបការប្តី2ឆ្នាំទៀតដែលដំណឹងនេះប្រកាសជាធ្វើឲ្យអតីតសង្សារភ្ញាក់ផ្អើលជាមិនខានគណៈដែលមហាជនលើកឡើងថាបើសិនជាជីជីរៀបការជាមួយលោកកាយពីនោះថៅកែស្រីលោកលីហារូបនេះនឹងក្លាយទៅជាជំទាវជាមិនខានឡើយបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ like share subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា